បាទខ្ញុំបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពប្រាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកព័ត៌មានមួយដែលទាក់ទងនឹងសុខភាពនិងសម្រស់បាទដែលមានចំណងជើងថាប្រើតែឱសថពីរមុខនេះកុំថាឡើយបញ្ហាជឺធ្មេញទៅបីធ្មេញពុកក៏បាត់ដែរបាទធ្វើឲ្យធ្មេញសស្អាតទៀតផងរាល់ពេលឈឺធ្មេញម្ដងម្ដងបងប្អូនពិតជាដឹងហើយថាឲ្យតែមានបញ្ហាឈឺធ្មេញម្ដងម្ដងពិតជាពិបាកទ្រាំខ្លាំងណាស់អាការៈឈឺធ្មេញនិងកៅស៊ីធ្មេញនិងពុកធ្មេញភាគច្រើនគេសង្កេតឃើញកើតបាទចំពោះកុមារតូចតូចក្មេងវ័យជំទង់និងមនុស្សបាទវ័យចំណាស់ហេតុផលដ៏ធំនៃការកើតជំងឺនេះគឺបណ្ដាលមកពីកង្វះអនាម័យការវាយប្រហារពីពួកបាក់តេរីនិងខ្វះសារធាតុរ៉ែនៅក្នុងរបបអាហារជាដើមឈឺធ្មេញម្ដងម្ដងយើងតែងតែរកវិធីបំបាត់ការឈឺចាប់បែបផ្សេងផ្សេងគ្នាជាពិសេសបងប្អូនជាច្រើនបានជ្រើសរើសទិញថ្នាំពេទ្យដើម្បីមកលាបបំបាត់បាទការឈឺចាប់តែប្រសិនបើយើងជួបបញ្ហាឈឺធ្មេញនៅពេលយប់តើយើងគួរធ្វើយ៉ាងណាទៅបាទខាងក្រោមនេះគឺជាវិធីងាយស្រួលបាទអាចជួយយើងបានភ្លាមភ្លាមបាទវិធីទី1អ្វីដែលយើងត្រូវមាននោះគឺអំបិលបាទអំបិលត្រូវបានគេប្រើក្នុងការប្រឆាំងនឹងពួកបាក់តេរីសម្រាប់មេរោគកាត់បន្ថយការរលាកបាទបន្ធូរបន្ថយការឈឺចាប់វិធីប្រើយើងត្រូវយកអំបិលមួយស្លាបព្រាកាហ្វេដាក់នៅក្នុងទឹកក្តៅអ៊ុនៗចំនួន1កែវបន្ទាប់មកយើងយកទឹកខាងលើខ្ពុលមាត់បាទប្រមាណ1ទៅ2នាទីដោយផ្ដោតសំខាន់ទៅលើតំបន់ដែលរងនូវផលប៉ះពាល់នៃអាការៈដង្កូវស៊ីធ្មេញនោះយើងអនុវត្តបែបនេះមួយថ្ងៃឲ្យបាន3ដងព្រឹកថ្ងៃនិងយប់រហូតទាល់តែធ្មេញឡើងឈឺបាទវិធីទី2ធាតុផ្សំសំខាន់ដែលត្រូវមាននោះគឺស្លឹកស្ដៅបាទស្លឹកស្ដៅมันត្រឹមតែអាចជួយរក្សាធ្មេញឲ្យស្អាតប៉ុណ្ណោះទេថែមទាំងជួយឲ្យអញ្ចាញនិងធ្មេញមានសុខភាពល្អថែមទៀតបាទវិធីប្រើសម្រាប់ការប្រើប្រាស់គ្មានអ្វីពិបាកចំពោះបងប្អូននោះទេគ្រាន់តែយើងទំពាត្រួយស្ដៅបាទមួយថ្ងៃ2ទៅ3ដងជាពិសេសដាក់ឲ្យចំកន្លែងដែលឈឺនោះបាក់តេរីដែលនៅជាប់តាមជើងធ្មេញនឹងត្រូវកម្ចាត់គ្មានសល់ហើយធ្មេញក៏លែងមានបញ្ហាដង្កូវស៊ីឬក៏ពុកទៀតដែរបាទទៅបីជាយ៉ាងណាក៏ដោយទន្ទឹមនឹងការប្រើប្រាស់វិធីខាងលើនេះអ្នកក៏គួរតែធ្វើអនាម័យមាត់ធ្មេញឲ្យបានទៀងទាត់ផងដែរដើម្បីជួយឲ្យមាត់ធ្មេញកាន់តែមានសុខភាពល្អនិងបាទនឹងកាន់តែមានស្នាមញញឹមស្រស់ស្អាតបាទរូបមន្តបុរាណយកស្លឹកស្ដៅជ្រលក់ជាមួយអំបិលញ៉ាំមួយថ្ងៃមួយដងបាទទំពាឲ្យមាត់ពីពេញធ្មេញនាំឲ្យធ្មេញមិនចេះពុកនិងមាត់ធ្មេញមានសុខភាពល្អបាទបាទអរគុណច្រើនចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់បាទហើយចុងក្រោយសូមជួយ Like Share និង Subscribe ម្នាក់មួយបងបាទសូមអរគុណ